ជាសូមសរសើរការឆ្លើយតបរបស់ Cristiano Ronaldo បែបនេះពិតមែនចាជំរាបសួរខ្ញុំកនមាសជួបខ្ញុំម្ចាស់នៅក្នុងវីដេអូថ្មីលោកអ្នកនាងប្រហែលជាអាចចាំបានថានៅក្នុងការប្រកួត UEFA Nations League វគ្គ8ក្រុមជើងទី1កាលពីសប្តាហ៍មុននោះគឺ Rasmus Højlund បានជ្រើសរើសប្រើ Style of Orju នៅមុខ Cristiano Ronaldo តែម្ដងក្រោយពីគេបានរកគ្រាប់បាល់នាំដាណឺម៉ាកយកឈ្នះទៅលើប៉ូទុយហ្គាល់1-0មានការលើកឡើងថា Højlund ដូចជាគ្មានការគោរពចំពោះ Cristiano Ronaldo សោះព្រោះគេមកប្រើ Style of Or ពេលឈ្នះរបស់ក្រុម Ronaldo ទៅវិញក៏ប៉ុន្តែ Højlund បានតបថាអត់ទេនេះគឺដោយសារតែ Cristiano Ronaldo នឹងគឺជា idol របស់គេដូច្នេះគេគ្រាន់តែចង់អបអរតាម idol របស់គេតែប៉ុណ្ណោះហើយចំពោះ Cristiano Ronaldo វិញនៅក្នុងសន្និសីទកាសែតមុនជួបជាមួយ Denmark នាជើងទី2គាត់បានឆ្លើយតបថាក៏ប៉ុន្តែកាយវិការរបស់ Højlund នឹងមិនមែនជាការមិនគោរពអ្វីនោះទេព្រោះមែនទេទៅមិនមែនមានតែ Højlund មួយទេដែលយកគំរូ Style of All តាមគាត់នោះគឺមានកីឡាករជាច្រើនអ្នកនៅលើពិភពលោកដែលបានប្រើ Style Ju ដើម្បីអបអរគ្រាប់បាល់របស់ពួកគេដូច្នេះគឺគាត់មានភាពឆ្លាតវៃគ្រប់គ្រាន់ក្នុងការដឹងថាអ្នកណាគោរពឬក៏មិនគោរពគាត់ហើយគាត់ក៏គិតថាគាត់នឹងអាចប្រើ Style of All របស់គាត់នៅមុខ Højlund វិញនៅក្នុងការប្រកួតនាជើងទី2ចាសំខាន់គឺគាត់និយាយថាអត់អីទេចាំគាត់នឹងប្រើ Style របស់គាត់ខ្លួនគាត់ផ្ទាល់ដើម្បីអបអរនៅមុខ Højlund វិញហើយជាការពិតគឺនៅក្នុងការប្រកួតជើងទី2កាលពីថ្ងៃអាទិត្យម្សិលមិញនោះគឺ Cristiano Ronaldo នៅតែអាចរកគ្រាប់បាល់បានទោះបីជាគាត់ penalty មួយគ្រាប់មិនចូលក៏ដោយហើយគឺគាត់អាចប្រើ Style of Orju នៅមុខ Højlund បានដោយដែលគាត់និយាយពិតមែនហើយសំខាន់មួយទៀតនោះគឺថាប៉ូទុយហ្គាល់ក៏បានឈ្នះដាណឺម៉ាកដើម្បីឆ្លងឡើងទៅវគ្គពាក់កណ្ដាលប្រៃព្រាត់ UEFA Nations League ផងដែរអរគុណច្រើនវីដេអូថ្ងៃនេះមានតែប៉ុណ្ណេះជួបគ្នានៅក្នុងវីដេអូក្រោយសូមជម្រាបលា